សៀវភៅល្អមិនគួររំលងស្នាដៃរបស់លោកស្រីឃៀងខែមារីក្មួយស្រីបង្កើតលោកស្រីម៉ៅសារ៉េតរឿងពិតជីវិតអ្នកទោសក្នុងគុកឥតចិញ្ចាំងជាខ្សែជីវិតដ៏សែនវេទនាជូរចត់របស់ប្រជាជនខ្មែរក្នុងរបបអាវខ្មៅប៉ុលពតរវាងឆ្នាំ1975ទៅឆ្នាំ1979រួមមានរឿងរបស់អ្នកចម្រៀងម៉ៅសារ៉េតនិងលោកសំសាខនព្រមទាំងគ្រួសាររបស់លោកស្រីទាំងមូលផងដែរមិនត្រឹមតែប៉ុណ្ណោះនៅមានរឿងរ៉ាវជាច្រើនទៀតដែលតាក់ទងក្នុងជីវិតរបស់អ្នកនិពន្ធក្រោយពេលរួចផុតពីរបបដ៏ឃោរឃៅខ្មៅងងឹតនោះគឺដំណើរផ្សងព្រេងរបស់លោកស្រីឃៀងខែមារីពីប្រទេសខ្មែរដែលជាប្រទេសដើមកំណើតរបស់ខ្លួនធ្លាក់ដល់ប្រទេសថៃរហូតដល់សហរដ្ឋអាមេរិកព្រោះតែការស្វែងរកកន្លែងជ្រកកោនដើម្បីជីវិតរស់បន្តទៀតត្រមរតាពីឈាមលីទឹកភ្នែកដៃជន់ជីវីបរងរីប្រជាសៀវភៅនេះមានតម្លៃ1ក្បាល40000រៀលថែមជូនសៀវភៅចម្រៀងអនុស្សាវរីយ៍លោកស្រីម៉ៅសារ៉េត1ក្បាលទៀតផងដូច្នេះបើបងប្អូនចាប់អារម្មណ៍ចង់ដឹងនៅដំណើររឿងនេះសូមអញ្ជើញជួយជាវតាមរយៈក្រុមដំណើរខ្មែរឬតាមរយៈ Telegram លេខ093 30 25 12